ជាសួស្តីកូនកូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយសម្រាប់កម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកព្រិនថ្ងៃនេះគឺជាថ្ងៃប្រហ័ស9 00ខែពិសាឆ្នាំជೂតុលសាពុទ្ធសករាជ2564តើនៅថ្ងៃទី7ខែឧសភាឆ្នាំ2020 ចាជួបជាមួយអ្នកគ្រូនៅវីដេអូបន្តនេះចានៅខ្នងចម្បុកទី2ប្រវត្តិសាស្ត្រតំបន់មេរៀនទី5ពិភពម៉ាឡេចាតចប់គឺតចប់ពីវីដេអូមុនអញ្ចឹងកូនកូនត្រូវខិតខំប្រុងប្រយ័ត្នណូតយកចំណុចណាសំខាន់សំខាន់ចានឹងកន្លែងណាដែលកូនឆ្ងល់គឺអាចណូតទុកដើម្បីសាកសួរអ្នកគ្រូនៅក្រោយពេលទៅចោលវីដេអូនេះបានចាអញ្ចឹងយើងចូលមេរៀនទាំងអស់គ្នា ចាឥឡូវនេះយើងដល់ចំណុច3.2ពួកហូឡង់និងពួកអង់គ្លេសចាជាងការពីរវីដេអូមុនគឺកូនកូនបានដឹងហើយថាតើពួកណាបុព៌តេរុកណាដែលបានចូលមកទ្រុតត្រាចាចក្រភពម៉ាឡេមុនគេចាពួកណាគឺពួកប៉តុយចាពួកប៉តិកាជាងតើពួកប៉តិកាចូលមកចក្រភពម៉ាឡេនៅឆ្នាំណាមើកូនណាចង់ចាំចានៅឆ្នាំណា ចឹងពួកព័រទុយហ្ការចូលមកទ្រតាងគ្រប់គ្រងម៉ាឡេគឺនៅឆ្នាំ1510 11ចឹងកូនមើលបន្តតើពួកព័រទុយហ្ការគ្រប់គ្រងបានរហូតទេហើយពួកណាដាក់ចូលបន្តចា៎ចឹងកូនមើលគឺនៅសតវត្សទី17ប្រទេសហូឡង់ជាមហាអំណាចសំខាន់មួយនៅអឺរ៉ុបបានដេញកម្ចាត់ពួកព័រទុយហ្ការចេញចា៎ដេញកម្ចាត់ពួកព័រទុយហ្ការចេញនៅឆ្នាំ1641ហើយបានកាប់ កាន់កັບប្រដាច់ប្រដាច់មុខនៅចំនួនគ្រឿងទេនឹងគ្របគ្រងលឿអាណាចក្រផ្សេងផ្សេងច្រើនទៀតចា៎ការត្រួតត្រានេះគឺបញ្ចប់ទៅវិញដោយសារតែមានសង្គ្រាមណាប៉ូលេអុងជីច្រើនលោកនៅអឺរ៉ុបនឹងការចូលកាន់កាប់របស់បារាំងផងដែរចា៎កន្លែងនេះអ្នកគ្រូសំពយលកូនកូនចា៎វិជ្ជាសាស្ត្រទាំងអស់គ្នាអញ្ចឹង នៅពេលដែលចក្រភពម៉ាឡេទទួលក្រោមការទុត្រារបស់ពូតិកាដែលលាយគឺហូឡង់បានក្លាយទៅជាមហាអំណាចមួយនៅអឺរ៉ុបជាងហូឡង់ក៏បានគំដេញគំចាត់ពូពូតិកាចិនជាងហូឡង់បានចូលមកជំនួសចក្រភពម៉ាឡេចាចូលមកគ្រប់គ្រងជំនួសចក្រភពម៉ាឡេ ជាជំនួពតីកាល់នៅចក្រភពម៉ាឡេនៅឆ្នាំ1640 41ចឹងហូឡង់បានចូលមកកាន់កាប់នៅចំនួនគ្រឿងទេសចាកូនស្គាល់គ្រឿងទេសហ្នឹងណាចាគ្រឿងទេសគឺជាគ្រឿងដែលប្រាប្រាស់នៅក្នុងផ្ទះបាយចាគ្រឿងសម្រាប់ធ្វើម្ហូបចាមានខ្ទឹមរិទ្ធស្គော်វិចេងហ្នឹងឯងចានឹងគ្រប់គ្រឿងទៅលើអំណាចផ្សេងផ្សេងទីច្រើនផងដែរចាប៉ុន្តែការទគ្រប់ត្រងរបស់ហូឡង់នេះ ជាក៏បានបញ្ចប់ទៅវិញដោយសារតែហូឡង់គឺប៉ះទង្គិចជាមួយសង្គ្រាមរបស់ប្រជាណាប៉ូលេអុងរបស់ប្រទេសបារាំងចាត្រូវធ្វើឲ្យហូឡង់ចុះខ្សោយអឺស្របទៅជាមួយគ្នានោះដែរចាក្រុមហុនដីខាងការរបស់អង់គ្លេសបានបង្កើតបង្ការនំណាយរបស់ខ្លួនកាន់តែខ្លាំងឡើងហើយខ្លាយទៅជាមហាអំណាចមួយដែលមានអធិពលយ៉ាងខ្លាំងនៅតំបន់នេះ ចាចឹងក្រោយមកពីការគ្រប់គ្រងរបស់ឡង់ហើយចាក្រុមហ៊ុនអង់ដៀខាងការរបស់អង់គ្លេសចាក៏ចាប់ផ្ដើមពុនរីកអត្តពលរបស់ខ្លួនពេលនោះចាក្រុមហ៊ុនអត្តពលខាងការរបស់ក្រុមហ៊ុនអង់ដៀខាងការរបស់អង់គ្លេសចាក៏បានចូលមកគ្រប់គ្រងចូលមកគ្រប់គ្រងនរដាក់ណានគមលឿចាក់ពួកម៉ាឡេនៅឆ្នាំ1810 1815ចាកូនមួយបន្តទៀតតាក់ទងជាមួយនឹងអរិយដ្ឋវិភពម៉ាឡេ ចា4.1វត្តធរទនាមទម្លាប់និងសាសនាព្រះពុទ្ធចាបើនិយាយអំពីរឿងសាសនាចាកូនប្រកាសចិ្ដឹងហើយថានៅម៉ាឡេស៊ីគឺពិចារណាគ្រប់សាសនាអ្វីចាកូនប្រកាសចិ្ដឹងអញ្ចឹងនៅម៉ាឡេស៊ីគឺពិចារណាពលិជនម៉ាឡេគឺគ្រប់សាសនាអ៊ីស្លាមចាអ៊ីស្លាមសាសនាប៉ុន្តែក៏មានមួយភាគចាមួយភាគទៀតគឺគ្រប់សាសនាព្រះព្រះពុទ្ធអញ្ចឹងយើងកូនតែមើលទៅអ្នកគ្នា ចាប់ពីសតវត្សទី1នៃព្រះសករាជឥណ្ឌាគឺបាននាំចូលមកដោយពាណិជ្ជករម៉ាឡាយុឥណ្ឌាចានឹងពីអាណាចក្រហ្វូនននដែលប្រកាន់ឥណ្ឌានិយមសាសនាហិណ្ឌូពុទ្ធសាសនាមហាយានច្បាប់ឥណ្ឌាសັບកម្មនិងស្នាដៃសិល្បៈខ្លះត្រូវបានគេនាំចូលតាមរយៈអ្នកជំនោលថ្មីមកលើអ្នកប្រពៃនេះចាបើលើប្រពៃនេះអ្នកស្រុកដើម យើងដែរចាកូនសតវត្សទី1យើងដឹងហើយថាឥណ្ឌាគឺបានសព្វផ្សាយរៃថោទៅពេញអាស៊ីនេះព្រមទាំងប្រទេសកម្ពុជាទៀតដែរចាដែលពេលនោះគឺយើងគឺសម័យណាសតវត្សទី1ចាគឺសម័យវូ ភូណនចាភូណនឬនគរនគរភ្នំតាកូនបានសិក្សានៅទី7នោះជើងអឌីបានសັບព្រោះអរិយធម៌ជាច្រើនចាអញ្ចឹងមិនត្រឹមតែសັບព្រោះនៅអាណាចក្រភូណននគរភ្នំរបស់ខ្មែរយើងទេចាព្រមទាំងបានសັບព្រោះអរិយធម៌ចូលដល់ចក្រភពម៉ាឡេនេះផងដែរចាសັບព្រោះមានអីខ្លះចាតកតងជាមួយនឹងចាសាសនាហិណ្ឌូបើនិយាយពីសាសនាហិណ្ឌូនេះគឺគឺចង់សំដៅទៅលើប្រមាញសាសនាឬក៏សាសនាសាសនាព្រៀម ចាព្រះពុទ្ធសាសនាមហាយានចាព្រះពុទ្ធសាសនាមហាយានច្បាប់របស់ប្រទេសឥណ្ឌាចាសពកម្មចាតកតងជាមួយនឹងចាសពកម្មចាជំនាញជាងតងធ្វើគ្រឿងអលង្ការចាជាងលម្បានចាឬក៏សពកម្មចាធ្វើស្មូនក្អមស្នាំងអីនេះចាបាននឹងស្នាដៃសិលសិល្បៈចាអញ្ចឹងវប្បធម៌បណ្ឌាបានចូលមកសាប្រួរនៅក្នុងចក្រភពចក្រភពម៉ាឡេ ចានៅត្រង់កន្លែងនេះផងដែរព្រះរាជាចានៅក្នុងរាជនយចាម្លេះទាំងឡាយបានជ្រើសរើសយកវិធីបំពេញផ្សេងផ្សេងដែលមាននៅក្នុងរាជវាំងចាទៅតាមទៅតាម អបធានឌីនឹងតាមទស្សនៈលទ្ធិទេវរាជចាដែលគេថាស្ដាច់គឺជាអឌីតេផងដែរចាំមិញថាគឺគេចម្លងតាមវប្បធម៌រៃធររបស់ឥណ្ឌាចាគុនមើលបន្តនៅសតវតីទី13ចក្រភពនេះទទួលវិន័យសកម្មយ៉ាងដំណំនឹងត្រូវបាញ់ចាយជារីជាចតូចទូចជាច្រើនដែលក្រោយមកបានប្រឈមនឹងអតពលនៃវប្បធម៌មួយផ្សេងទៀតគឺសាសនាអ៊ីស្លាមចាអញ្ចឹងនៅសតវតីទី13នេះគឺចក្រភពនេះទទួលរមនីសកម្ម តារាទួយបាយចៃជាអាណាចក្រទួយតូចហើយក៏ទទួលយកតពររៃធွာនៃបព៌តសាសនាមួយទៀតគឺសាសនាអ៊ីស្លាមកឹងកូនកូនអាចនឹងបានថាមុននឹងការចូលមកដល់នៃសាសនាអ៊ីស្លាមចាស់ពិភពម៉ាឡេនេះគឺកាន់សាសនាសានសាសនាព្រះព្រះពុទ្ធនិងសាសនាព្រីមចាស់ដោយនៅអាណាចក្រហ្វូនននរបស់ខ្មែរយើងដែរជាកូនមើលបន្ត 4.2សាសនាអ៊ីស្លាមនៅសតវត្សរ៍ទី15ស្ដេចស៊ុលតង់នៅម៉ាឡាកាដែលជារាជ្យនាចក្រធំជាងគេបងអស់មួយបានប្ដូរមកគ្រប់សាសនាអ៊ីស្លាមព្រមទាំងបានលើកទឹកចិត្តឲ្យសមនរាជនិងប៉ះសម្ព័ន្ធធ្វើតាមដោយព្រះអង្គដែរអំណាចម៉ាឡាកាក្រោយមកคล้ายទៅជាមជ្ឈមណ្ឌលសម្រាប់ការសិក្សានិងមានអធិពលជាងគេនៅក្នុងពិភពអ៊ីស្លាមសាសនាស្ដេចស៊ុលតង់ត្រូវបានគេជឿថាព្រះអង្គជំនាញបារមីចាមានអំណាចបារមីអាចកម្បាំងដ៏អស្ចារ្យមួយ ព្រមទាំងមានធម្មពលដោយអតិទេមចាកន្លែងនេះដែរចាពាក្យទៅស្ដាច់ស៊ុលតង់នេះស៊ុលតង់គឺជាងារមួយរបស់មេដឹកនាំរបស់អ៊ីស្លាមចាអញ្ចឹង ត្រង់បានធ្វើការបដូរសាសនាមកសាសនាអ៊ីស្លាមវិញចាចឹងដែរពីមុនមកនៅចក្រភពម៉ាឡេដែលគីក្រុមសាសនាព្រះពុទ្ធនិងសាសនាហិណ្ឌូនោះបានបដូរមកក្រុមសាសនាអ៊ីស្លាមមិនត្រឹមតែប៉ុណ្្នឹងទេព្រះអង្គបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋនិងរាជជនចាក់ដែលសហព័នស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គគឺថាសមរាជនេះគឺថាស្ដេចស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គនៅក្នុងចក្រភពម៉ាឡាកានេះ ចាគឺលើកទឹកចិត្តឲ្យពួកគេមកបដូរមកគ្រប់សាសនាអ៊ីស្លាមដោយប្រអងដែរចាក្រោយមកទៀតមកជាគភពម៉ាឡិកាទាំងមូលខ្លាយទៅជាមជ្ឈមណ្ឌលសម្រាប់ការសិក្សាដែលមានឥទ្ធិពលជាងគេនៅពិភពអ៊ីស្លាមសាសនាចាខ្លាយទៅជាការសិក្សានៅវប្បធម៌អ៊ីស្លាមដែលធំជាងគេចាដូច្នេះហើយបានពិចារណាចាជុនជាតិ ចាសដតីអ៊ីស្លាមដតីដែលនៅតាមប្រទេសផ្សេងផ្សេងគឺតែងតែទៅសិក្សានៅក្នុងប្រទេសម៉ាឡេស៊ីចាសដែលសាសនាតាមម៉ាឡេស៊ីគឺជាចាក់កលៃមជ្ឈមណ្ឌលសិក្សានៃសាសនាអ៊ីស្លាមដ៏ធំជាងគេចាសហើយគេនិយាយទៀតថាស្ដេចស៊ូតង់នេះគឺទទួលទំណញទ្រលាប់ចម្រោះពានឌីាម៉ាឡាយូនិងអ៊ីស្លាមស្ដេចស៊ូតង់នេះត្រូវបានគេជឿថាប្រអង្គគឺមានមហត្រិតបារមីអាចកម្បាំង ចាមានធម្មពុទ្ធ ாதி ទេពព្រះអង្គគឺជាស្ដេចមួយដ៏ប្របីលបាយព្រមទាំងមានការគោរពកោតខ្លាចជាចរានចាប្រជាជនគោរពកោតខ្លាចនិងចាត់ទុកព្រះអង្គប្រៀបដូចជាអាទិអាទិទេពចាហើយព្រះអង្គក៏មានជាទូន िती ច្បងរបស់ព្រះអង្គគឺជានិមិត្តរូបដ៏ឯកភាពរបស់រាជានិជ្ជទាំងមូលឲ្យមានរបៀបរៀបរយផងដែរ ចាចឹងបន្តពីម៉ាឡេស៊ីចាបានឋិតក្រោមភិបវរចាការបាយបាក់ជាណាចាក់ជាណាចាក់ទុយទុយជាច្រើនតែត្រូវបានមួយរូបមួយរួមចាណាចាក់ទាំងមូលដោយចាដោយស្តេចស៊ុលតង់នេះឯងចាមីរិនរបស់យើងចក្រភពម៉ាឡេគឺសនមតតចាប់ប៉ុណ្ណាចាកូនមានអីឆ្ងល់គឺកូនអាចសាកសួរបន្តពីវីដេអូនេះបានចាអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅវីដេអូបន្តចានៅសប្តាហ៍ក្រោយ